អូខេនេះយើងទៅលេងឬចូលបាទទំចាំទៅទេអូខេលុយមកដល់អមេតណាណាអមេតគឺដែរបាទដៃទៅពេលហ្នឹងទីចាប់ត្រីដាក់ថងយកមកឆុងនេះដល់បាយឆ្នាំទួតគេមិនចង់ស៊ីអមេតណាណាណែStupid jet me that son of a cheese! This stuff. Hey, we get it! I'm gay! Let's go! Let's go.
អមេតណានងវ៉ាយូហេបន្ទាប់ពីជីអស់មួយម៉ោងកន្លះយើងទទួលបានទស្សនីយភាពបែបនេះយ៉ាអូតែមកនឹងជាយំផតដល់បានច្រើនទៅឡប់ទៅចូលធ្វើវឡាក់វិញហើយអ្នកកន្ត្រេនកន្ត្រេនណាអ្នកកន្ត្រេនកន្ត្រេនទៅអីហ្នឹងអត់មានលេងដែរនឹងថ្មហ្នឹងអូវិញក៏មកមានណាមកមកវិញមកប៉ប៉ាទៅចាណាប៉ប៉ាទៅទៀតតោះមក Let's go
អូខេឥឡូវយើងមកដល់ហើយអត់ជិះមកឆ្ងាយដែរមកអត់ជឿអូស្អាតហើយទៅស្អាតមែនផ្លង់ខាងនេះស៊ីអូកត្រៃពុកបែអឺនៅនេះមានច្រកលៀងហើយមួយនេះនៅទាំងនេះហើយយើងមានកាហ្វេមួយទៀតកាហ្វេអសិនកាហ្វេស្វែងស៊ីអែនយ៉ាអូឆ្កែគឺសាប់ដែរពេល Let's go អូឆ្កែចាប់គេយើងទៅប្រលប់ចោលសិនជិះគ្នាមកឆ្ងាយដែរអឺមកដល់នេះមកខ្ញុំចេញមកម៉ោង10អញ្ចឹងឥឡូវមកមើលមកខ្ញុំមើលចាក់ស្អីសិនអីអូឥឡូវម៉ោង12:40នាទីបាក់ទៅហើយអញ្ចឹងនេះពន្លត់ឡើងតិចនេះពន្លត់ឡើងតិចចាំតិចទេណូណូណូ It's not good Pulsing how you lock itand then you lock then mở ngoài tầm mình sang cái tự bản này ơ bà cặp nó không lọc hả tại sao bạn chặt chân tiếp chứ ngọt miên của pro thế chân nghiệp chia dìa mu đúng vậy where are you going à hả nếu mà bên này nàng អមែននេះហ៎អូទៅញ៉ាំព្យាយាមថតវីដេអូវីត្រូលអ៊ីកទៀតអូខេចាហៀងចាំងស្ងៀមចាំតាអាសអូសួស្ដីមែនទេមែនទេអូឈៀនកាហ្វេចាំមើលកាហ្វេឈៀនកាហ្វេហើយក៏ស្រាប់តែមកអូហើយហើយសម្រាប់ពីសភាពអែមខ្លាំងហើយខ្ញុំខ្ញុំយកមកពីខ្លាំងទេមិនថាហើយគេឲ្យស្អាតពីអត់ពូចាប់បានខ្លួនឡប់តែកុសាចូលទៅក្នុងមុនជើងមានតែមានខ្លោសទៀត
ស្អាតនឹងតែទៅជួយស្អាតឬអត់ឬស្អីទៅទេទៅទៅទៅNo, baby! Be careful! Thank you.
Ooh.